មិនឲ្យបងប្អូនបាទមានធុំក្លិនម្ចាស់ឡាន Gensburg រដូវកាលទី3ហើយឬនៅបងប្អូនសូមបញ្ជាក់រូបមន្តបន្តិចបងប្អូនរូបមន្តម្ដងនេះកាន់តាកាចបងប្អូនបាទ Gensburg ដាក់រូបមន្តនេះគឺថាស្រួលដែរបងប្អូនបាទកុំឲ្យពិបាកយូរពេកបាទបាទសួស្តីបងប្អូនអស់គ្នាមកកាន់ page KS Superfly បាទសូមបងប្អូនជួយ follow page ខ្ញុំម្នាក់មួយផងដើម្បីទទួលបាននៅព័ត៌មានបាទបដាលថ្មីថ្មីតាក់ទងទៅនឹងការប្រកួតទាំងក្នុងស្រុកនិងក្រៅស្រុកកាលពីម្សិលមិញនេះយើងបានរកឃើញហើយបាទបានប្រកាសជាផ្លូវការហើយតាមរយៈសនសិទ្ធសារព័ត៌មានជុំវិញការប្រកួត Eggman បាទរបស់កម្មវិធី Gensburg ដែលដាក់ឲ្យដណ្ដើមឡាននៅក្នុងប្រភេទទម្ងន់60គីឡូក្រាមបាទនិយាយអំពីការចេញវីដេអូតាក់ទងនឹងការប្រកួតនេះខ្ញុំបានចេញម្ដងជា2ដងដែរប៉ុន្តែឥឡូវនេះសូមមកនិយាយអំពីរូបមន្តបន្ថែមបន្តិចទៀតបងប្អូនបាទអញ្ចឹងម្សិលមិញនេះយើងមានសុកធីបាទយើងមានគ្រូសាន់យើងមានឡុងចិនយើងមានធុនវណ្ណាយើងមានផនលីហួរបាទយើងមានមាសណាគីមយើងមានពុតសំបូបាទយើងមានហុងសវណ្ណចន្ទសទ្ធីអញ្ចឹងបាទនិយាយអំពីបេក្ខភាពទាំងអស់នេះមករយៈក្រោយនេះឡើងជើងសង្ឃថាគ្រប់គ្នាបងប្អូនបាទហុងសវណ្ណចន្ទសទ្ធីក៏វាយកម្រចាញ់ពុតសំបូធ្វើត្បិតថាគាត់បានប្រកាសលើaccount របស់គាត់ថាមិនសូវមានទីផ្សារតែបើកលេងមើលការប្រកួតរបស់គាត់គាត់វាយរៀលមករយៈក្រោយបាទគ្រូសាន់ដូចគ្នាឡុងចិនជាង10ប្រកួតក៏មិនដែរចាញ់បាទមាសណាគីមដូចជា20ដងជាងចាញ់តែ3ដងទេបាទអញ្ចឹងសម្រាប់រូបមន្តនៃការប្រកួតគឺអញ្ចេះបងប្អូនខ្ញុំធ្លាប់ចេញវីដេអូមួយថា Gensburg វាយថ្ងៃ8ថ្ងៃ9បាទថ្ងៃ8វាយ4នាក់ថ្ងៃ9វាយ4នាក់ឥឡូវនេះអត់ទេវាយថ្ងៃតែមួយនោះគឺវាយទាំងអស់តែម្ដងបាទហើយបើតាមដឹងគឺចាប់ឆ្នោតអ្នកណាប៉ះអ្នកណាគឺអាចថានឹងចាប់នៅលើសង្វៀនពេលប្រកួតតែម្ដងអញ្ចឹងកីឡាករទាំង8នឹងឡើងមកលើសង្វៀនទាំង8នាក់បាទប្រកួតថ្ងៃទី8នឹងតែម្ដងនៅបាត់ដំបងចាប់ឆ្នោតស៊ីនដូចគ្នាអ្នកណាប៉ះអ្នកណាបាទប៉ះគ្នាទៅអញ្ចឹងបន្ទាប់មកយើងនឹងរកឃើញកីឡាករ2រូបហើយ2រូបនឹងហើយដែលយើងយកមកប្រកួតនៅកោះពេជ្រថ្ងៃទី29ដដើមឡាន Pick up against Berg តែម្ដងបាទអញ្ចឹងដើម្បីជាពលមានបន្ថែមទៅកាន់បងប្អូនព្រោះខ្ញុំបានចេញវីដេអូមុនថាវាយថ្ងៃ8ផង9ផងនេះអត់ទេបងប្អូនណា8ថ្ងៃទី8បាទខែក្រោយនឹងគឺវាយយកតែម្ដងបាទរកឃើញ2នាក់ឡើងទៅកាន់វគ្គប្រជពតហើយអាចនឹងមានគូអមបាទគូអមបន្ថែមទៀតក៏ថាបានដែរបាទហើយក៏មានបងប្អូនយើងក៏ថាហេតុអីបានអត់រិននីវិតបើមានរិននីវិតកាន់តែល្អបងប្អូនខ្ញុំខននិយាយមិនថាទាំង Gensburg និង Ustrong គឺមានរង្វាន់ធំច្រើនណាស់ហើយអ្នកដែលមានសមត្ថភាពបាទដោយរិននីវិតនេះត្រៀមតវាយទៅបាទឥឡូវបងប្អូនគិតមើលអ្នកដែលមានសមត្ថភាពប្រដាំប្រសងល្មមល្មមក្រុមនីវិតក៏អាចមានឱកាសវាយដើមឡានដែរអញ្ចឹងទ្រាំដោយនីវិតក៏មានដូចគ្នាបាទករណីខ្លះតែគាត់ជាប់ខាងណាខាងណីមិនអាចវាយមកបានទេហើយដូចនៅក្នុងគីឡូ60នេះ8រៀលដែលខ្ញុំបានលើកឡើងនេះក៏ត្រូវមានម្នាក់2នាក់ទៀតដែរប៉ុន្តែដោយសារតែគាត់រវល់ក្នុងគាត់គាត់ចូលមកអត់បានខ្លួនឯងបាទអញ្ចឹងបញ្ជាក់បងប្អូនបន្ថែមថាការប្រកួតទៅតាមឡាននេះគឺធ្វើតែ2ថ្ងៃទេបងប្អូនណាមិនមែន3ទេគឺថ្ងៃទី1ហ្នឹងថ្ងៃទី8បាទហើយថ្ងៃទី2ប្រាច់ប្រត់ថ្ងៃ29នៅកោះពេជ្របាទតាបងប្អូនជួយខមមិនមើលបងប្អូនគិតថាអ្នកណាជាម្ចាស់ឡានខ្ញុំឃើញបងប្អូនខមមិនច្រើនណាអ្នកនេះអ្នកនោះអ្នកនេះអ្នកនោះប៉ុន្តែបងប្អូនណាវាយមួយថ្ងៃណាបាទវាយមួយថ្ងៃអញ្ចឹងកីឡាករខ្លះដែលគាត់វាយក្បាច់ពេកបាទសុខស្ទើរប្រយ័ត្នប្រយែងមែនតើប្រយ័ត្នហាលអាវអរគុណបងប្អូនបាយបាយ